តបងប្អូនយើងបាទគូដែលល្អមើលនេះគឺមិនគួរឲ្យរំលងទេបងប្អូនយើងដែលមិនបានមកចូលរួមទស្សនាផ្ទាល់នៅឯទីលានបងប្អូនយើងដែលជួសនាតាមរយៈបាទការ live ជួយ share ការ live នេះម្នាក់មួយផងការប្រកួតចាប់ផ្ដើមហើយចំនួនរវាងក្រុម Lucky FC ជាមួយនឹង DIG FC ទស្សនាការប្រកួតនៅលើទីលានជាមួយនឹង admin ឱកាសទៅលើរបស់ទៅត្រង់ហើយនេះ1-0គោឡាគោឡាគោឡាគោលតោះកែលេងជាបន្តទៅពីខាងក្រុម Lucky ឱកាសត្រង់កន្លែងនេះ2-0គោឡាគោឡាគោឡាគោលតោះផ្លាស់ប្ដូរចោលហើយបងប្អូនយើងកីឡាករចំណូលថ្មីនឹងគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើបាទអ៊ីម៉ានូអែលបាទយូឆេណាបាទអ៊ីម៉ានូអែលយូឆេណាOK ទាញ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 ឱកាសពីអ៊ីម៉ានូអែល1-2តាមបានមកគ្រាប់វិញអ៊ីម៉ានូអែលយូឆេណាOK ព្រោះថាបើឡាក់គីដូចតបស៊ីលៀងហ្នឹងបងប្អូនយើងបើខ្លាំងបើតបសេះតម្លាក់មកស្លាប់ឆ្វេងចុចមកជើងទៅអត់ផុតក្តាប់ភក្តី2-2គោលឡាគោលឡាគោលឡាគោលក្តាប់ភក្តីវ៉ាវ Finally DIGFC អាចរកគ្រាប់បាល់តាមស្មារតីជាមួយនឹង Lucky FC បានហើយបាទបានបាល់សុទ្ធបានបាល់សុទ្ធហើយលែងខ្វល់ហើយបាទម៉ោងវាសល់តិចមែនតើណាតម្លាក់មកក្រោយសិនបាទលាក់ពិរុនចាក់មកស្លាប់ស្ដាំជាបន្តជាមួយនឹងពៅបញ្ញវុធលាក់ពិរុនបាទតម្លាក់មកជាបន្តទៀតបាទថាលីដាអមកសល់បាទ8 9 second បាទលាក់ពិរុនបានមួយជើងចុងក្រោយមួយជើងចុងក្រោយអ្នកណាអ្នកសុទ្ធដឹងតើបានមួយជើងចុងក្រោយហើយតោះលាក់ពិរុនអស់មកបាត់ហើយមួយជើងស្ដាំអត់ចំក៏ដើរទេវ៉ាវលោកអញ្ញាកដាលលំកញ្ចាំបញ្ចប់ការប្រកួតនេះជាផ្លូវការទៅហើយប្រិមត្តទស្សនិកជនអស់នេះជាទីគោរពទីស្នេហាលទ្ធផលជាផ្លូវការចំនួនរវាងក្រុម Lucky FC ជាមួយនឹង DIG FC បាញ់ចាប់ទៅបានត្រឹមតែស្មើគ្នា2ទល់នឹង2។